tờ lên bà vì hiếp thọp tờ lãng tăng phá lời làm tại thằng ngày nít bụi nhóm xa lập bóng lãng tăng căm cho đá bộ rán vinh mật đồn. Trong đơn thay dương lãng tờ bà dạy bê bẩm màn hay miên bẩm màn căm đáy tờ tù xin à video này dùm bụi nụ bụi nhóm tăng ớt nha. Bà chùm riêp xúc bụi mai bóng bố nở lên dương cầm bông để chô nâng lãnh mục trọt lãng căm cho đá bộ rán này. Bà dương máu kì miên phát xa nhá tờ tăng phá lời nâng hay hay dương ตอนนั้นแต่บัดดองได้ซาไตโคสเปียนเตยยังหลายเตอร์บ้านเนี่ยหลายนี้ยังพยายามโตตอนนั้นเตยให้ยังหลังเตยแต่บัดดองบงหลังยังบัดดองทำมีนเพลบโบราณหลังเตยยังมันมีแต่เพลลานเนาะให้ดอกเป็นจังเตยก็สะสมเมพเตยก็เคยมีนก็สะระบบเหมือนดอกเป็นบัดดองก็สมราชธาเฉลิมหลังแต่บัดดองเตยดาวยังหลังนี่คือยังหลังนึ่งมองดอกปีกับหลักทั้งไงตรองแต่บัดดองไอ้จนดาวเชิญนี่คือรอบจมูกนั่งเพลจนดาวโบราณนั่งไอ้ให้กลายคลาคือยังเตยดาวในเลือกเพลโบราณนั่งแต่บัดดองนี่คือเพ
ណាតែនិយាយទៅកន្លែងចដាលឈើនេះគេធ្វើឲ្យយើងកន្លែងអង្គុយសម្រាកច្រើនកន្លែងមែនទែនព្រោះថាច្រើនកម្មណាបងប្អូនកន្លែងខ្លះក៏ចដាលរៀងខូចបាទដាច់មួយកម្មអីអញ្ចឹងទៅឥឡូវនេះបានដល់520កម្មហើយមួយមួយចង់រោបធោហើយកន្លែងនេះវិញរៀងខូចច្រើនប៉ុន្តែអត់បញ្ហាបងប្អូននៅតឡើងបានបើសិនជាបងប្អូនចង់សាកល្បងដែរពេលដែលមកគួរតែយកផ្លិតមកជាមួយផងបាទស្រួលបក់អញ្ចឹងណាតែក្នុងនឹងមកលុបទេគ្រាន់តែវាមិនសូវមានខ្យល់បក់មកបាទបងប្អូនក៏ថាឈប់សម្រាកច្រើនកន្លែងមែនទែនបាក់ញើសខ្ចាយហ្មងឡើងចោកអាវឥឡូវនេះដល់កម្មទី 1000 ហើយបងប្អូនមិនទាន់ដល់នៅឡើយទេផ្លូវមានត្រង់សេមានខ្ទមដែរតែមិនដឹងថាមានមនុស្សនៅនឹងអត់ហើយនេះគឺជាស្ពានដែកស្ពានថ្មថ្មីព្រោះថាស្ពានឈើកន្លែងហ្នឹងគឺខូចតែទេសភាពចាប់ដើមស្អាតខ្លាំងហើយបងប្អូននៅឡើងមកនេះឃើញទេពេលដែលយើងឡើងមកខ្ពស់អញ្ចេះរៀងមានខ្យល់ដែរអញ្ចឹងបងប្អូនអញ្ចឹងទេយើងអាចស្រូបយកខ្យល់បរិយាកាសបានល្អសណាងពួកខ្ញុំពេលមកដាក់ទឹកដែកខ្លះដែរហើយក៏អត់សូវស្ពីអវ៉ាន់ច្រើនទេព្រោះថាខ្លាចធ្ងន់នោះអត់និយាយលេងសើចណាបងប្អូនឡើងមកមកអស់ជើងដែរណាឥឡូវនេះយើងឡើងដល់កម្មចដាទី 2000 ហើយអូនិយាយទៅមិនធម្មតានេះយើងទៅដល់ជើងប្រាសាទទេបងប្អូនអត់ទាន់ដល់ទេនេះត្រង់សេចាស់ចាស់ពីមុនមកយើងត្រូវបន្តដំណើរផែជាជើង200កាំទៀតអញ្ចឹងសរុបទាំងអស់2242កាំបានយើងដល់ហើយមកដល់ម៉ោង2ត្រឹមល្មមបងប្អូនបានឡើងមកម៉ោងកន្លះជើងបាទដែលខាងក្រោយខ្ញុំនេះគេហៅថាកោបរៈទី5យើងបន្តដំណើរលើផ្លូវថ្នល់បុរាណហ្នឹងទៅតែអស់ខ្យល់មែនទែនតែចេះសណាងឃើញអ៊ីលួតពមន់សោហើយជាមួយនឹងភេសជ្ជៈទៀតអូដាក់ទៅបានមានកម្លាំងវិញព្រឺពួកយើងសម្រាកនៅចិត្តស្រះស្រង់គេនេះបងប្អូនបានជាស្រះស្រង់ឲ្យធំនៅចន្លោះកោបរៈទី5និងកោបរៈទី4សម្រាប់ប្រាសាទនេះត្រូវបានកសាងឡើងដោយស្ដេចចំនួនមុន3អង្គគឺព្រះបាទយសោវរ្ម័នទី1ព្រះបាទសូរ្យវរ្ម័នទី1និងព្រះបាទសូរ្យវរ្ម័នទី2ដែលបានកសាងឡើងក្នុងចន្លោះសតវត្សទី9រហូតដល់ទី12បាទហើយកន្លែងនេះដែលយើងដើរឆ្លងកាត់មកនេះគេហៅថាកោវរៈទី4យើងមកនឹងខ្ញុំបានបដូរលុយខ្លះដែរបាទដើម្បីទុកជូនបងបងទៅហៀននៅទីហ្នឹងសម្រាប់ខាងឆ្វេងនេះគេហៅថាស្រះតោតាញោបានឡើងទៅដល់កន្លែងហ្នឹងតែគឺយើងឡើងកម្មចដាលនេះទៅដល់កន្លែងកោវរៈទី3យកតែម្ដងបាទបើនិយាយតាមក្រុមអ្នកបរាណវិជាវិញតែងតែបានគិតថាជាប្រាសាទដែលមានរបៀបសង់សង់តែដូចគ្នាទៅនឹងសំណង់ដតីទៀតដែលស្ថិតនៅក្នុងស្ថាបត្យកម្មរបស់ស្រេចសូរ្យវរ្ម័នទី1គឺបែបប្រាសាទសណ្ដូកនៅលើភ្នំចាំងច្រិតថ្មភ្នំជាប្រាសាទដូចគ្នាទៅនឹងប្រាសាទវត្តភូដែលនៅឡាវប្រាសាទភ្នំជីសូប្រាសាទជើងព្រៃជាដើមហើយបងប្អូនសង្កេតឃើញអត់ចម្លាក់នៅលើហោជាងវិញណាជាទម្រង់ដូចនៅប្រាសាទបទីស្រីអញ្ចឹងថាស្អាតអស្ចារ្យខ្លាំងមែនទែនជាពិសេសសាងនៅលើភ្នំដងរ៉ៃនៅកន្លែងទីខ្ពស់កពស់ប្រហែល625ម៉ែត្រដោយការខ្លះគឺថាមានចោះអាប់ពេលខ្លះចោះអាប់បានល្ងឹតប្រាសាទនឹងក៏មានដែរគឺថាត្រជាក់ស្អាតតែម្ដងតែយើងមកថ្ងៃនេះគឺបើកថ្ងៃចេះហ្មងដែលតួប្រាសាទនៅខាងលើនេះគេហៅថាកោបរៈទី1ណាហើយកន្លែងនេះវិញគឺអស្ចារ្យខ្លាំងណាស់ជ្រុងប្រាសាទនឹងនៅលើចរៈភ្នំតែម្ដងតែលើកលែងឲ្យចូលហើយហើយបើខាងនេះវិញខាងស្រាំដៃយើងនៅប្រាសាទមើលទៅឃើញទេសភាពភ្នំអីអូយអស្ចារ្យទៅខាងក្រោមមានស្រះវាលស្រែមើលទេសភាពភ្នំឡើងខ្ពស់អូយស្អាតខ្លាំងមែនទែនបងប្អូននៅកន្លែងនេះចំណែកពយខាងនេះវិញមើលផ្ទាំងថ្មនឹងចេញមករៀងឲ្យកន្លែងយើងឈោថតបានតែម្ដងស្អាតណាតោះមកយើងក៏បានអុចធូកន្លែងពយតាឌីនឹងសំសនុកសុខសប្បាយកន្លែងពយតាឌីនេះឥឡូវនេះគេរៀបចំបានល្អមែនទែនគឺមានការអាប់ដេតច្រើនមកលើកនេះបាទហើយក៏មានសត្វស្វាសត្វអីនៅនឹងច្រើនដែរនិយាយទៅកន្លែងពយតាឌីនេះឥឡូវគេធ្វើរៀនហាលឈើជាកម្មចដាមានបង្កាន់ដៃត្រឹមត្រូវពីមុនយើងអាចចូលដល់ចុងកន្លែងនេះតែឥឡូវគេបិទកន្លែងនឹងឲ្យយើងចូលទៅដល់ខាងក្រោមកន្លែងល្អាងអីណាបងប្អូនកន្លែងពយតាឌីហ៎តែយ៉ាងណាយើងនៅអាចទៅផ្ដិតយករូបភាពដ៏ស្រស់ស្អាតដែរបងប្អូនហើយធ្វើបែបនេះគឺថាមានសុវត្ថិភាពទៀតកន្លែងពយតាឌីនេះគឺជាកន្លែងស័ក្តិសិទ្ធិមួយដែរអញ្ចឹងគេច្រើនតែមកអត់ធូបបន់ស្រន់នៅទៅនឹងណាជាពិសេសភាពស្អាតអាចមានសម្បត្តិពពកទៀតឥឡូវនេះយើងចូលទៅខាងក្នុងបាទតួប្រាសាទកដាលវិញបាទដែរនៅក្នុងតួប្រាសាទនឹងមានដំបូលល្អដែរអញ្ចឹងណាកន្លែងខ្លះក៏បាក់បែកច្រើនមានដើមឈើធំដូចជាដើមស្វាយនឹងឯដោះចន្លោះថ្មក្រោមប្រាសាទនឹងមកតែម្ដងក្នុងនោះមានទីសក្ការៈបូជាក៏ដូចជាលោកសង្ឃគង់នៅទីនោះផងដែរបន្ទាប់ពីយើងថ្វាយបង្គំព្រះអង្គហើយយើងក៏ចេញមកវិញបាទតើតាមផ្លូវផ្សេងខាងនេះវិញសម្រាប់ចន្លោះកោបរៈទី1និងកោបរៈទី2នេះគឺថាស្អាតមែនទែនប្លង់កន្លែងនេះកាន់តែអស្ចារ្យខ្លាំងនោះប្រាសាទព្រះវិហារជាប្រាសាទមួយដែលបានដាក់ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកផងដែរនៅថ្ងៃទី7កក្កដាឆ្នាំ2008ក៏ទៅដូនតាខ្មែរយើងពិតជាខ្លាំងមែនទែនដែលបានបន្សល់នៅសម្បត្តិដ៏មហាសាលនេះឲ្យពួកយើងអញ្ចឹងកុំភ្លេចចូលរួមថែរក្សាទាំងអស់គ្នាយ៉ាងដូចជាការដាក់ទុកសម្រាប់អីជាដើមអញ្ចឹងណាលើនៅខាងលើនេះគេធ្វើផ្លូវបេតុងធ្វើឲ្យបានស្អាតមានតូបមានអីលក់អញ្ចឹងទៅណាហើយពួកខ្ញុំក៏ជិះម៉ូតូចុះទៅវិញព្រោះថាបានចុះតាមកម្មចដាបរានទៅវិញទេណាមួយរៀងល្ងាចដែរហើយនិយាយថាតាមផ្លូវចុះទៅនេះគឺថាទេសភាពស្អាតខ្លាំងមែនទែនយើងបានគយគន់ទេសភាពចលងភ្នំព្រៃព្រឹក្សាតាមផ្លូវអានិយាយទៅគឺមកលោកនេះបានស្គាល់អស់តែម្ដងបានទាំងឡើងតាមផ្លូវកម្មចដានិងប
ban cho tàu vinh tam phơi bê tông chân ông côn sập ca tu sơn an chân complex chui lai chui xe phong đồng bay lược sơi về sai từ cho nông sọc dướng ai complex chui cho follow pay anh xã đồng bay từ tu ban ở video thay bằng to tiền ok chân ông côn chia ra bằng phone từ ngọc nia chăm chú khi nơi video cao ti chuẩn bị liệp li